សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលេង Minecraft ទៀតហើយអាពេលនោះខ្ញុំងាប់តែមិនអីបើខ្ញុំដូរផ្ទះថ្មីផ្ទះហ្នឹងមានរណាមនៅជិតខ្ញុំហើយស្រាប់នេះខ្ញុំឥឡូវខ្ញុំដើមហើយនេះរណាមរបស់ខ្ញុំសិតតែក្រូចទាំងអស់នឹងគេថាដើមក្រូចហើយទៅមើលផ្សេងទៀតអ្នកតែខ្ញុំងាប់គ្រួយបឺតសាហាវណាអ្នកទាំងអស់គ្នាកុំចូលជាមួយគ្រួយបឺតណាអ្នកទេទូទៅរងាប់មន់ខ្ញុំអស់ឥឡូវមានសមមន់តែមួយហៅមន់មកសិនហើយសិនដល់ហូជីមកបងយើងធ្វើការនេះ